บ่าไม่สู้ไอ้ครั้งนี้ខ្ញុំជាមន្ត្រីជការតពីសម្ដេចមហានវតប្តីនាយករដ្ឋមន្ត្រីកាសស្វែងរកសន្តិញ្ញនៅក្នុងស្ថាប័នជាតិនៅក្រមជាតិហើយឲ្យមន្ត្រីរាជការទាំងអស់ធ្វើតេស្តស្វែងរកសន្តិញ្ញបាទខ្ញុំគិតថាពិតជាមានស្រៈប្រយោជន៍សំខាន់មែនទែនចំពោះមន្ត្រីរាជការខ្លួនឯងក៏ដូចជាផលិតភាពនៃការងាររបស់មន្ត្រីរាជការនឹងបាននឹងអាចជះឥទ្ធិពលជីវិតជំនាញទៅដល់ប្រជាពលរដ្ឋនឹងអាចជាគំរូដំបូងសម្រាប់ប្រជាពលរដ្ឋក៏ដូចជាយុវវ័យដែលនៅក្រៅមន្ត្រីរាជការទាំងអស់ហើយខ្ញុំគិតថាវាមានផលវិជ្ជមានខាងមួយទៀតនោះគឺហើយការអនុវត្តនេះវាអាចធ្វើឲ្យមន្ត្រីរាជការទាំងអស់មានអីប្រសិទ្ធភាពការងារហើយនឹងអីអាចអភិវឌ្ឍខ្លួនដើម្បីคลายទៅជាធនធានដ៏ល្អសម្រាប់ចូលរួមបម្រើរាជការក៏ដូចជាសង្គមជាតិនិងផលិតបាននៅផលវិជ្ជមានល្អសម្រាប់ការងាររាជការខ្ញុំគ្រប់គ្រងយ៉ាងមុតមមចំពោះចំណាត់ការដ៏មឹងម៉ាត់របស់សម្តេចមហាបវរទឹកដីនាយករដ្ឋមន្ត្រីក្នុងយុទ្ធនាការស្វែងរកនៅសាធិធានានៅក្នុងជួរមន្ត្រីរាជការទាំងអស់នេះបាទ